សម្រាប់បងប្អូនក៏ចង់បើកម៉ូដអាជីពទៅលើ account Facebook របស់គាត់អញ្ចឹងណា account profile របស់គាត់ណាជាដំបូងនោះបងប្អូនត្រូវចូលមកកាន់ account Facebook យើងសិនយើងទៅឆែកមើលតើមានសញ្ញាសោគេបានចាក់សោ profile របស់យើងទេបងប្អូនចុចមកកាន់ profile នឹងពឹបមកបាទនេះជាទម្រង់ Facebook របស់យើងធម្មតាបងប្អូនណាហើយមានចាប់សោទៀតអញ្ចឹងណាចាប់សោ profile ដើម្បីដោះបានបងប្អូនបងប្អូនអាចដោះបានណាបងប្អូនគ្រាន់តែចុចទៅលើសោនឹងបន្តិចមកបាទបងប្អូនឃើញសញ្ញាសោមួយទេបងប្អូនប៉ះទៅលើនឹងបន្តិចមកបាទពឹបមកដល់ទីនេះបងប្អូនចុចសញ្ញាបន្តខាងក្រោមនេះបាទគេខៀវហ្នឹងចុចពឹបមក OK បងប្អូនបាទចេញសញ្ញាបែបនេះបងប្អូនចុចថាយល់ព្រមបាទយល់ព្រមមករួចហើយបងប្អូនយកដៃបងប្អូននឹងច្បូតពីលើចុះក្រោមបន្តិចមកបាទច្បូតមកបាទជួយច្បូតមកបាទ OK ឥឡូវសោយើងបានដោះបងប្អូនណាឥឡូវទី2នោះគឺយើងត្រូវបើក mode អាជីពជាទម្រង់លុយណាបងប្អូនក៏ចង់បើក account Facebook គាត់ឲ្យចេញជាទម្រង់លុយដែលគេថាផ្ទាំងព័ត៌មានអាជីពអញ្ចឹងបងប្អូនចូលមកកាន់ទៅលើសញ្ញាត្រី3នេះបាទមកដល់ទីនេះបងប្អូននឹងឃើញអក្សរខ្មែរមួយគេដាក់ថាបើក mode អាជីពបងប្អូនចុចមកកាន់ទីនឹងពឹបចុចមកបងប្អូនចុចពឹបមកបាទ OK បាទមកដល់ទីនេះបងប្អូនចុចបន្តខាងក្រោមបាទបងប្អូនអាចអានបន្ថែមបានបងប្អូនណាបងប្អូនចុចបន្តទៀតមកបាទគេខៀវហ្នឹងបាទមកដល់ទីនេះបងប្អូនយកខាងលើគេបាទសាធារណៈហ្នឹងបាទដែលមានសញ្ញាផែនដីហ្នឹងបងប្អូនចុចបន្តទៀតមកបាទចុចបន្តទៀតមកបាទ OK បងប្អូនហើយបងប្អូនចុចសញ្ញាបញ្ជាក់បាទរួចហើយបងប្អូនចុចបន្តទៀតមកបងប្អូនណាបាទចុចបន្តទៀតមកខៀវខាងក្រោមណាបងប្អូនណាបាទចឹងណាចុចបន្តទៀតមកពឹបមកដល់ទីនេះយើងបានបើកផ្ទាំងព័ត៌មានអាជីពបានរួចរាល់ហើយបងប្អូនណាបាទអញ្ចឹងណាចឹងជាតម្រងរកលុយណាបងប្អូនចុចសញ្ញាបន្តគេខៀវខាងក្រោមទៀតមកបាទមកដល់ទីនេះបងប្អូនសូមបញ្ជាក់បងប្អូនមកដល់ទីនេះបងប្អូនទៅ select យកខាងលើណាបងប្អូនខាងលើគេណាឲ្យចេញសញ្ញាគ្លីកខៀវដូចខាងក្រោមនេះអញ្ចឹងណាចុចសញ្ញាគ្លីកគ្លីកខៀវឲ្យចេញគ្លីកខៀវខាងលើនឹងហើយបងប្អូនចុចសញ្ញាបន្តមកបាទមកដល់ទីនេះបងប្អូនថយមកបាទរួចរាល់បងប្អូនណាបងប្អូនថយទៀតមកថយទៀតមកមកកាន់ profile របស់យើងណាមកដល់ទីនេះអត់ឃើញចេញទេបងប្អូនយកដៃបងប្អូនច្បូតបន្តិចមកបាទវានឹងចេញជាតម្រងបាទអញ្ចឹងណាផ្ទាំងព័ត៌មានអាជីពដែលគេហៅថាតម្រងលក់លុយណាណាបងប្អូនចង់រកលុយតាម account Facebook អញ្ចឹងណាបងប្អូនត្រូវបើកសិនអញ្ចឹងសូមប្រាប់បងប្អូនការណែនាំបន្តិចបាទតម្រងលក់លុយណាបាទបងប្អូនចុចលើព័ត៌មានផ្ទាំងអាជីពហើយបងប្អូនចុចទៅលើការរកលុយមកបាទអញ្ចឹងណាបាទហើយមកដល់ទីនេះបងប្អូនមិនកង្វល់ទេសញ្ញាផ្កាយនេះគឺអត់មានបានប្រយោជន៍ទេបងប្អូនដែលយើងរងចាំឲ្យក្រុមហ៊ុនគេតម្លាក់ឲ្យយើងរកលុយនោះបាទបើកឲ្យយើងរកលុយនោះគឺបងប្អូនរងចាំតែ tool CM នេះមួយទេបងប្អូនបាទបាទឲ្យឃើញចេញសញ្ញារៀបចំដូចខាងលើអញ្ចឹងណាបាទនេះយើងចាំតែមួយទេអានេះយើងបានទាំងវីដេអូវែងវីដេអូខ្លីហើយនិងរូបភាពបងប្អូនបាទបងប្អូនទៅត្រូវចំណាំ logo បាទឲ្យច្បាស់ខ្លួនឯងបងប្អូនចំណេះដឹងបងប្អូនបាទអញ្ចឹងពីរបៀបយើងបើក mode អាជីពបាទទៅលើ account Facebook របស់យើងបាទអញ្ចឹងឲ្យចេញជាតម្រងលុកលុយបងប្អូនបាទគឺមានតែប៉ុណ្ណឹងបងប្អូនណាបាទចាំជួបគ្នានៅវីដេអូក្រោយទៀតបាទពីចំណុចថ្មីៗ។